ក្រសួងវប្បធម៌កម្ពុជាឆ្លើយតបទៅនឹងមហាជនដែលមិនពេញចិត្តទៅនឹងសេចក្តីប្រកាសរឿងថៃសាងសង់ប្រាសាទអង្គរវត្តទី2នៅក្នុងប្រទេសថៃយោងតាមការចុះផ្សាយរបស់កំសាន្ត.com បានចុះផ្សាយនៅថ្ងៃនេះថាក្រោយប្រជាជនកម្ពុជាមានការផ្ទុះប្រតិកម្មយ៉ាងខ្លាំងករណីប្រទេសថៃបានសាងសង់ប្រាសាទមួយស្រដៀងទៅនឹងស្ថាបត្យកម្មដ៏អស្ចារ្យនៃប្រាសាទអង្គរវត្តរបស់កម្ពុជានិងទាមទារ ឲ្យខាងក្រសួងមានសម្រេចធ្វើចំណាកការតាការលើកឡើងជាបញ្ហានេះនៅពេលនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានធ្វើសេចក្តីប្រកាសព័ត៌មានជាផ្លូវការហើយឬនៅតាមសេចក្តីប្រកាសរបស់ក្រសួងវប្បធម៌បានឲ្យដឹងថាសំណង់ប្រាសាទនេះជាសំណង់មួយក្នុងចំណោមសំណង់ប្រាសាទថ្មដទៃទៀតមានភាពចម្រុងចម្រាស់គ្នាជាទីប្រទេសស្ថាននៃប្រពុតរូបសម្រាប់បូជាស្ថិតនៅក្នុងវត្តពុទ្ធបាទសិលា ភូមិម៉ាន់ហ្វាណៃភូមិណងបូលៃឃុំបានសឹងស្រុកណាងរងខេត្តបុរីរម្យនៃព្រះរាជាណាចក្រថៃសំណង់នេះធ្វើពីថ្មភក់នៅផ្នែកខាងក្រៅនិងចាក់បេតុងអបដែកពីខាងក្នុងបន្ថែមពីនេះទៅទៀតតាមសេចក្តីប្រកាសដដែលនេះក្រសួងបានបញ្ជាក់ថាតាមរយៈការបំភ្លឺនិងបង្ហាញឯកសារប្លង់សំណង់នានាព្រះគ្រូចាតិកាវត្តបានបញ្ជាក់ថាការសាងសង់ប្រាសាទនេះមិនបានលួចចម្លងប្លង់ ឬសាងសង់តាមរចនាបថស្ថាបត្យកម្មដូចគ្នាទៅនឹងប្រាសាទអង្គរវត្តឬប្រាសាទបុរាណណាមួយនៅក្នុងប្រទេសកម្ពុជានោះឡើយពលគឺសង់តាមគំនូរប្លង់ដោយខ្លួនឯងនិងរចនាទៅតាមស្ថាបត្យកម្មប្រាសាតមួយចំនួនដែលមាននៅក្នុងតំបន់នោះបន្ទាប់ពីក្រសួងបានចេញសេចក្តីប្រកាសនេះមហាជនជាច្រើនហាក់បង្ហាញការខកចិត្តជាខ្លាំងក្រោយប្រជាជនកម្ពុជាអះអាងថាសំណង់ប្រាសាទដែល ថៃកំពុងសាងសង់នោះពិតជាដូចទៅនឹងប្រាសាទអង្គររបស់ខ្មែរមែនតែចុងក្រោយលទ្ធផលដែលគ្មានចំណាត់ការណាមួយសោះដោយសារតែផ្អែកលើការបំភ្លឺរបស់ថៃជុំវិញទៅនឹងករណីមហាជនសម្ដែងក្តីមិនពេញចិត្តនេះអ្នកយកព័ត៌មានយើងបានធ្វើការទំនាក់ទំនងទៅកាន់ឯកឧត្តមឡុងប៊ុនណាស៊ីរៃវ័តអ្នកនាំពាក្យនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈដើម្បីបំភ្លឺជុំវិញទៅនឹងករណីដែល មហាជនកំពុងតែផ្ទុះប្រតិកម្មតាមការឆ្លើយតបទទួលបានប្រព័ន្ធទូរសាព្ទកាលពីរសៀលថ្ងៃទី7កក្កដាម្សិលមិញអ្នកនាំពាក្យក្រសួងវប្បធម៌បានលើកឡើងថាក្រសួងបានធ្វើការរុយរាល់ហើយទៅលើរឿងនេះនឹងបានឲ្យ អគ្គកុងស៊ុលកម្ពុជាប្រចាំខេត្តស្រះកែវចុះទៅពិនិត្យដោយផ្ទាល់អាយដំឡុងប៊ុនណាសេរីវ័តថាបានបន្ថែមទៀតនៅក្នុងនោះដែលភៀគីថៃបានធ្វើលិខិតធានាអះអាងទៅកាន់ស្ថានទូតកម្ពុជាប្រចាំប្រទេសថៃថាពួកគេពិតជាមិនបានលួចចម្លងតាមប្រាសាទអង្គរវត្តនោះទេអ្នកនាំពាក្យខាងលើដដាលថ្លែងថាក្រសួងធ្វើទៅតាមនៅក្នុងរឿងនេះក្នុងក្របខ័ណ្ឌបែបចាស់ទុំមិនមែនធ្វើទៅតាមអារម្មណ៍ចាស់តែនឹកឃើញចាស់តែខឹងនោះទេ ណាមួយដោយសារបញ្ហា COVID ប្រសិនបើចុះទៅផ្ទាល់អាចនឹងមានបញ្ហាឆ្លងរីករាលដាលនេះចំពោះមតិរិះគន់លោកថាសូមឲ្យមហាជនត្រេះរិះពិចារណាដោយខ្លួនឯងចុះនៅអ្វីដែលក្រសួងបានធ្វើហើយនេះពាក់ព័ន្ធទៅនឹងបញ្ហានេះផងដែរប្រជាជនខ្មែរព្រមទាំងនិស្សិតនិងតារាតារា មួយចំនួនធំមិនពេញចិត្តទៅនឹងសេចក្តីប្រកាសក៏ដូចជាការស្ដាប់នៃការបកស្រាយចំពោះរឿងដែលថៃបានសង្សារបានសាងសង់ប្រាសាទអង្គរវត្តទី2នៅក្នុងទឹកដីថៃនោះឡើយសូម្បីតែថ្នាក់ដឹកនាំនៅក្នុងពិភពលោកមួយចំនួនក៏បានអញ្ជើញមកលេងនៅស្រុកខ្មែរកាលពីកន្លងផងដែរហើយចាត់ទុកប្រាសាទអង្គរវត្តគឺជាប្រាសាទតែមួយគត់នៅក្នុងតំបន់អាស៊ីមិនមានប្រទេសណាហ៊ានលួចចម្លងពីស្នាដៃរបស់កម្ពុជា ជាតិនោះឡើយតែបែរជាប្រមាណថ្ងៃនេះនាំគ្នាល្បីថានៅក្នុងស្រុកថៃបានសាងសង់ប្រាសាទមួយស្រដៀងទៅនឹងអង្គរវត្តទាំងប្លង់និងរចនាបថតើនេះជាការលួចចម្លងឬក៏ជាការចម្លងដោយផ្ទាល់តែម្ដងប្រិមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់ដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗសូមប្រិមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា